សូមជូនរឿងព្រោះលោកជួបខ្មោចសុគីគឺជានិស្សិតអាហារូបករណ៍ដែលបានទៅបន្តការសិក្សានៅឯភ្នំពេញរយៈពេល4ឆ្នាំមកហើយនេះរដូវបុណ្យចូលឆ្នាំខ្មែរសុគីបានជិះរថយន្តឈ្នួលមកលេងស្រុកកំណើតដែលស្ថិតនៅក្នុងខេត្តកំពតវេលាប្រឡប់ម៉ោង7តាក់ស៊ីបានបើកមកដល់ផ្លូវចូលក្នុងភូមិរបស់សុគីសុគីក៏សុំឈប់ត្រឹមនេះតែអូនណ៎ណាអូនអូផ្ទះខ្ញុំបត់ចូលតាមច្រកនេះប្រហែលជា1គីឡូម៉ែត្រទៀតទើបដល់បងអូបើអញ្ចឹងចាំបងបើកឡានជូនដល់ផ្ទះតែម្ដងទេអញ្ចឹងអូកុំខានអីបងណាមួយផ្លូវចៀតផងប្របាក់បត់ឡានចូលណាអរគុណណាបងណាអឺប្រយ័ត្នប្រយែងផងណាអញ្ចឹងបងទៅណាបាទបងសុគីត្រូវបន្តដំណើរដោយថ្មើរជើងលើផ្លូវភូមិដែលមានព្រៃសុបទ្រុបអមសងខាងផ្លូវសំឡេងឆ្កែលូបានបន្លឺឡើងយ៉ាងក្រលួចសុគីមានអារម្មណ៍ថាព្រឺសម្បល់ដែរព្រោះព្រៃដែលគេឆ្លងកាត់នោះគឺជាព្រៃខ្មោចឆ្កែឆ្កែអីចេះមកព្រុសឯងតកើតដែរព្រុសនោះព្រុសម្ដាយសុគីធ្លាប់ប្រាប់ថាបើយើងដើរយប់ប្រលប់ហើយខ្លាចខ្មោចឡងសូមកុំងាកឆ្វេងងាកស្ដាំងាកក្រោយឲ្យសោះត្រូវដើរសម្លឹងទៅមុខជានិច្ចសុគីបន្តដំណើរក្នុងជំហានវែងវែងព្រោះមេឃក៏ងងឹតណាស់ទៅហើយមកដល់ស្ពានឈើមួយសុគីបានឃើញនារីចំណាស់ម្នាក់កំពុងអង្គុយនៅលើបង្កាន់ដៃស្ពានឃើញដូចនេះសុគីកើតអារម្មណ៍ងឿងឆ្ងល់ថ្មនេះហើយហេតុអីក៏មកអង្គុយម្នាក់ឯងអញ្ចឹងមើលទៅដូចជាមីងផានៅចំភូមិមីងមីងផាមែនឆ្កែជីព្រុសនោះព្រុសមើលតែឃើញខ្មោចមើលមីងមីងហើយម៉េចមីងមកអង្គុយលើស្ពានទៅវិញមីងឯងជីអ្នកណាខ្ញុំគឺសុគីក៏មានសមហ៎អឺចុះហេតុអីក៏ឯងមកផ្ទះយប់ម្ល៉េះចាប់ទៅផ្ទះទៅប្រយ័ត្នខ្មោចលូឯងភ្លេចហើយឯងថាព្រៃនេះគឺជាព្រៃកប់ខ្មោចណាអូអញ្ចឹងមីងឆាប់ទៅដែរទៅមីងមិនខ្លាចទេអីមីងចាំមើលផ្លូវប្តីមកពីស៊ីការគេសិនឯងទៅមុនចុះបាទអញ្ចឹងខ្ញុំសុំទៅសិនហើយមីងអើដើរកុំងាកក្រោយណាប្រយ័ត្នឃើញខ្មោចបាទមីងសុគីដើរទៅមុខទាំងមិនអស់ចិត្តព្រោះមីងផាដូចជាចម្លែកនិយាយល្វើយល្វើយហើយស្គមស្គាំងគ្មានប្រលឹងប្រលះតោះតែសោះឆ្លងស្ពានបានប្រហែលជា50ម៉ែត្រសុគីក៏ងាកក្រោយមើលទៅមីងផាស្រាប់តែឃើញមីងផាស្លៀកសពាក់សកំពុងតែដើរចូលទៅក្នុងព្រៃសុគីខ្លាចមើលច្រឡំក៏យកដៃញីភ្នែកគេមើលឃើញកាន់តែច្បាស់ថានារីស្លៀកសពាក់សដំណើរផុតពីដីគឺជាមីងផាពិតមែនខ្មោចខ្មោចសុភាភ័យបាសក់រត់ថាក្រញ៉ាំព្រោះនេះជាគ្រាដំបូងហើយដែលសុគីបានឃើញខ្មោចមកដល់ផ្ទះសុគីខំសម្រួលអារម្មណ៍ហើយឡើងទៅលើផ្ទះជួបឪពុកម្ដាយដើម្បីសួរនាំរឿងមីងផាហេតុអីក៏មិនស្រលមកពីថ្ងៃទៅកូនព្រោះរវល់នៅកន្លែងការងារអើហើយកូនដើរមកអត់មានបញ្ហាអីទេហើយកូនពុកខ្ញុំកំពុងតែចង់សួរពុកពីរឿងនេះដែរពេលដែលកូនដើរកាត់ព្រៃចូលមកក្នុងភូមិយើងកូនបានជួបមីងផាអ្ហ៎មិនកូនបានជួបមីងផាបាទចុះកូនឯងបានឃើញគាត់មានសភាពបែបណាដែរធម្មតាគ្រាន់តែស្គមជាងមុនហើយទឹកមុខស្លេកស្លាំងគាត់នៅអង្គុយលើប្រកាន់ដៃស្ពានថាចាំមើលផ្លូវប្តីគាត់មកពីហូបការវិញអោប្រលឹង4 10ឲ្យចូលខ្លួនវិញមកអើហើយគាត់មិនបានធ្វើអីកូនទេហ៎អត់ទេពុកគាត់គ្រាន់តែប្រាប់ថាឲ្យកូនចាប់មកផ្ទះ
ប្រយ័ត្នខ្មោចលងហើយគាត់បានផ្ដាំថាកុំឲ្យកូនងាកក្រោយឲ្យសោះប្រយ័ត្នឃើញខ្មោចតែពេលកូនដើរឆ្លងផុតពីស្ពានកូនងាកក្រោយស្រាប់តែឃើញតើកូនឃើញអីគឺកូនឃើញមីងផាស្ទាកសពាក់សហើយដើរចូលទៅក្នុងព្រៃពធោកូននេះកូនទៅខ្មោចលងហើយថាម៉េចកូនត្រូវខ្មោចលងហេតុអីទៅម៉ែគឺបងផាគាត់បានស្លាប់ទៅ7ថ្ងៃហើយគេទើបតែបូជាគាត់ក្នុងព្រៃខាងមុខភូមិ3ថ្ងៃមុននេះពធោគ្រាន់តែលើឪពុកម្ដាយនិយាយប្រាប់ដូច្នេះសុគាព្រឺសម្បល់ខ្ញាក់ពូយឹមមីងសំក៏ស្រោចទឹកផ្ដោសេចក្តីសុខដល់កូនប្រុសក្នុងរាត្រីនោះទៅរឿងប្រឡប់ជួបខ្មោចនិពន្ធនិងដឹកនាំសម្ដែងដោយលោកឧត្តមបច្ចេកទេសសម្លេងដោយលោកឈិនរិទ្ធិរាចូលរួមសម្ដែងដោយពិធីករពិធីការនីនៃវិទ្យុរស្មីហងមាស FM 95.7 ផលិតនៅខែមីនាឆ្នាំ2016យើងខ្ញុំសូមថ្លែងអំណរគុណសម្រាប់ការនិយមស្ដាប់របស់លោកអ្នកសូមអរគុណThank you.